បាទអឺអាខ្ញុំថតវីដេអូមួយទៀតពីរបៀបធ្វើជំរកសុបនិមិត្តក្នុងការចិញ្ចឹមបង្កងនៅក្នុងស្រះបាទអានេះអឺយើងប្រើស្បៃជ័រហ្នឹងដើម្បីធ្វើជាជំរកសុបនិមិត្តឲ្យបង្កងវាដេកនៅខាងក្រោមហើយរបៀបរៀបចំគឺយើងឲ្យគម្លាតចេញពីមាត់ស្រះប្រហែលជា2ម៉ែត្រអីចឹងមកដើម្បីយើងងាយសម្រាប់ដាក់ចំណីហើយការរៀបចំស្រះនោះទៀតនៅតាមមាត់ស្រះគឺយើងត្រូវបាំងសង្កសីនេះខាងខ្ញុំបាំងកម្ពស់6តឹកបាទនេះនៅកសិដ្ឋានបង្កងដំណាក់កៃខេត្តកំពង់ឆ្នាំងបាទអានេះមុននឹងយើងដាក់បង្កងចូលបាទ